วันเนศวันภูมิมีนนดในโลตัวจูลบานพล้องเรื่องอะไรพอมีนชีบันตัวดอยุบชนมันเนี่ยชีมาโตต่ำลองเกไอตามเพลย์เตอร์ผลิตจับเอาดับสำเร็จสิมังโรตายมาดอกบ่าอะไรยังไม่อันนั้นคันไปอันนั้นฉบับมีนตาเป็นนะกายสิมังเอาลึกเธอจับดะดะอย่างใหม่จับผาปีนี้นะจับผาปีนี้บางกอดโยเตดะตำลองตะเชี่ยกอดวิคอยดอลอย่างใหม่วิคอยดอลตะเชี่ยกอดมันจังอันนี้กายยุลเคยบอกชิมกูนะแต่ปีนี้จะใส่พระโอที่ฮอทาเธอพรำเลียนจ่อเรียงหรือก็ดับเลียนเรียลจ่อดับไปเรียงก็ท่าลอยปีนี้ធ្វើបាត់កាយសម្បត្តិរបស់គាត់គឺខ្ញុំមិនគ្រប់គ្រងទេបាទខ្ញុំគ្រប់គ្រងនឹងចំណាត់ការមន្ត្រីប៉ូលីសអាចធ្វើអញ្ចឹងបានប៉ុន្តែខ្ញុំមិនគ្រប់គ្រងឲ្យយកមកតម្លង់ទេបាទឧទាហរណ៍បើគាត់ធ្វើខុសទោសមួយទៀតអេគេគេហៅថាទោសអីទោសកតជាចុះត្រូវកតជាអត់អត់ទេខ្ញុំថាកុំឲ្យបាត់កាយសម្បត្តិរបស់បុគ្គលណាម្នាក់ពីនៃជាប្រាក់ឬក៏ចាប់ដាក់គុកអាហ្នឹងបានគេហៅថាត្រឹមត្រូវជាភាពមួយត្រឹមត្រូវខ្ញុំឃើញខ្ញុំជឿថាស្ដាយនេះគឺស្ដាយយកពីប្រទេសជិតខាងទេគួរតែកុំយកហ្នឹងឥឡូវយើងបងប្អូនគិតមើលតើបើបងប្អូនវិញចំពោះបងប្អូនឥឡូវខាងក្មួយខ្ញុំនិយាយទៅវាអត់ស្ដាប់ធ្វើយ៉ាងម៉េចអីយ៉ាងម៉េចវាធ្វើតែចឹងហើយឧទាហរណ៍ប៉ូលីសនឹងចាប់ទៅយកទៅឲ្យតម្លង់ដាច់កដាស់ទៅជាគាត់មួយណាឬក៏ពីរចុះតាវិបដិស្រីនេះណាវិស្រីវិបដិស្រីសម្រាប់គូសាជន់រងគ្រោះបាទមិនមែនជន់នឹងជាជន់បង្កទេគាត់បង្កនៃការខូចខាតជាសាធារណៈជាអាចចឹងដោះយកគាត់ទៅបណៃខ្ញុំគ្រប់ត្របបាទអញ្ចឹងពលមានអមិតសូមឲ្យលោកកតុងរីកាជូនប្រជាសូមឲ្យអ្នកបច្ចេកទេសចាក់នៅវីដេអូឃ្លីបខ្លីដែលសមត្ថកិច្ចរាជរបានបន្លឺសំឡេងរោមស៊ីម៉ាំងម៉ូតូនេះឲ្យយុវជននេះស្ដាប់ហើយសួរថាតើថ្លង់ទេឬទេថ្លង់ទេហើយយុវជននេះក៏បានឆ្លើយទៅសមត្ថកិច្ចវិញថាថ្លង់បាទថ្លង់មែនថ្លង់តាបាទអញ្ចឹងសូមឲ្យអ្នកបច្ចេកទេសចាក់ដូចតទៅសូមជួយលោកស្រីនេះនាងកញ្ញាក៏ត້ອງមិនទៅស្ដាប់ទៅព្រោះហ៎ស្ដាប់ទៅលឺមែនថ្លង់មែនបាទអញ្ចឹងថាយុវជនយើងតាមពុតជប៉ុនផលិតម៉ូតូមកលោកស្រីប្រិមិត្តដឹងហើយគឺថាបើសិនស្ងាត់ទេស្ងាត់ហើយគឺថាគុណភាពគេវាស់គេវែងកម្រិតសម្លេងរបស់គេនឹងត្រឹមត្រូវហើយបើតែខូចខ្វេខ្វេវិញនោះយកមកឆ្នៃអានឹងខូចណាឆ្នៃជិតទៅឯណាដូរសំងដូរអីទៅអូលន់លឺខ្លាំងទាញចំណាប់អារម្មណ៍ហើយម៉ូតូមិញឃើញកថាបាទអាកថាណាដែលលឺសម្លេងលឺនោះម្លឹងហើយពេលគាត់ទៅឆ្នៃដល់អាសំង original របស់ជប៉ុនទៅទៅឆ្នៃរបស់ចិនរបស់វៀតណាមអីខ្ញុំដាក់ជីកថ្លង់គេថ្លង់ឯងមិនត្រឹមតែពេលដែលជីកនៅលើផ្លូវសាធារណៈទេគឺរំខានអ្នកជីកក្បែរខាងនៅលើផ្លូវហើយគឺនៅក្នុងភូមិរបស់លោកស្រីជួយពីឆ្កែព្រុសនៅពេលដែលលឺសម្លេងម៉ូតូបោះក្រុមយុវជនទាំងនេះហើយនៅកំពង់ឆ្នាំងក៏មិនណយបាទរឿងនេះគឺនៅកំពង់ឆ្នាំងគឺថាមានក្រុមយុវជនគេគឺគឺសសឡាយហ្នឹងបាទគឺទាំងក្រុមគេគឺលេងសម្បាំងម៉ូតូអញ្ចឹងមានតាមពាក្យកថាមានតាមពាក្យអាម៉ូតូប្រភេទម៉ូតូអូតូមួយចំនួនទៀតបាទ
nick ấy nó cái chai cũng che đúng không tụi công chỉ cứ xả xong lên xong mang nó uốn kia đấy nè chứng cứ xong bắt được cách do mà đâu cái là chập màu nó cứ ra đôi lúc kẹt dụ chuẩn bị chuồng bánh bánh cứ ra xong bắt được cách đấy cứ mình cua bà mình cua do quạt hơi bọc ao ao sắp xong mang mà tô đấy vui những tăng thật lười bà hay mình cua thọt quạt bắn lên tập chém cha chứng này cua thay mình cà pin đây bà chuyển viên đôi hai phơi nào mỗi cả cả láng mà xa tại cả trap bà cả để ao quạt từ sắp xong lên xua với chạy quạt thả lư thăng được ọt này bà quạt loi bứt bứt cái thằng thăng ta thăng ta